រដ្ឋមន្ត្រីសុខាភិបាលខេត្តកំពង់ស្ពឺសហការជាមួយនឹងការវិទ្យាជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមក៏ដូចជាអាជ្ញាធរដែនដីនៅថ្ងៃ7ខក្កដា2022បានបើកយុទ្ធនាការអប់រំផ្សព្វផ្សាយស្ដីអំពីការបង្ការទប់ស្កាត់នឹងជំងឺគ្រុនឈាមជូនតដល់សាសានិស្សនៅក្នុងវិទ្យាល័យកំពង់ស្ពឺក៏ដូចជាសាលាបឋមសិក្សាឯភៀបស្ថិតនៅក្នុងភូមិស្រីសំពងបាស្រុកសម្រោងទងខេត្តកំពង់ស្ពឺ យុទ្ធនាការខាំងលើនេះដើរមានការចូលរួមពីលោកបចੰដិតលៀងរធាប្រធានគណៈទីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមតំណាងអង្គការសុខភាពពិភពលោក WHO មន្ត្រីនៃមន្ទីរសុខាភិបាលខេត្តកំពង់ស្ពឺយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តយុវជនកាកបាទក្រហមខេត្តលោកដុកស្រីអញ្ញាធរដែនដីលោកដុកស្រីកាយឡ័យសុខាភិបាលស្រុកប្រណិតបត្តិកំពង់ស្ពឺនិងមណ្ឌលសុខភាពក្រាំងភ្នាយលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋប្រមាណជាជាង150នាក់ផងដែរ បតាមមត្រីនៃមន្ត្រីសហគមន៍ខេត្តកំពង់ស្ពឺបានដឹងថាអត្រាអ្នកឆ្លងជំងឺគ្រុនឈាមមានការកើនឡើងហើយបើគិតមកដល់ពេលនេះគណៈដៃមន្ត្រីសហគមន៍ខេត្តនៅតែបន្តបើកយុទ្ធនាការអប់រំផ្សព្វផ្សាយស្ដីអំពីជំងឺគ្រុនឈាមនិងវិធីបង្ការនៅតែបន្តធ្វើយ៉ាងសកម្មនៅតាមមូលដ្ឋានសហគមន៍ក្នុងស្រុកក្រុងនៃខេត្តកំពង់ស្ពឺជាពិសេសនៅតាមបណ្ដមានការឆ្លងនៅជំងឺគ្រុនឈាមនេះ ស so, ូមបញ្ជាក់ជូនថាយុធនីការនេះខាងមន្ត្រីសុខាភិបាលខេត្តកំពង់ស្ពឺតែងតែកអនុវត្តគ្រប់បណ្ដាស្រុកក្រុងនៃខេត្តកំពង់ស្ពឺឱ្យបានផ្ដោតលើចំណុចសំខាន់ៗដូចជាការផ្សព្វផ្សាយអំពីជំងឺគ្រុនឈាមវិធីបងការការពីបំបត្តិជំងឺរកមូក្លាករណីសង្ស័យត្រូវបញ្ជូនអ្នកជំងឺទៅកាន់មូលដ្ឋានសុខាភិបាលដែលនៅជិតបំផុតការដាក់ថ្នាំអាបេតសម្រាប់ដង្កូវទឹកក្នុងពីងទឹកនិងអាងទឹកការបាញ់ថ្នាំសម្រាប់មូក្លានៅតាមសាលារៀនមណ្ឌលសុខភាពលំនៅឋានប្រជាពលរដ្ឋ គ្មានទឹកដក់គ្មានដង្កូវទឹកគ្មានមូខ្លាគ្មានជំងឺគ្រុនឈាមព្រោះសារមានសុខភាពល្អការចោះយុទ្ធនាការនេះមន្ទីរសុខាភិបាលខេត្តបានផ្សព្វផ្សាយដល់ប្រជាពលរដ្ឋគ្រប់មូលដ្ឋានឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះសុខភាពនិងត្រូវបន្តការប្រុងប្រយ័ត្នចំពោះជំងឺគ្រុនឈាមដែលកំពុងតែមានអត្រាខ្ពស់ ដែលកើតមានទៅលើមនុស្សគ្រប់វ័យហេតុនេះយើងត្រូវឲ្យគ្នាត្រូវតែចូលរួមធ្វើអនាម័យថែទรักษาបរិស្ថានដើម្បីកម្ចាត់ជំងឺមូសខ្លាហើយត្រូវសម្រាប់ក្នុងមុងស្លៀកពាក់សម្លៀកបំពាក់ជើងវែងខោវែងនិងដៃវែងចនិច